source ได้ប្រិមត្តដែលនិយមគ្រប់គ្រង Channel ESP Education ក៏ដូចជាបងប្អូនសិស្សានុសិស្សនិស្សិតដែលតែគ្រប់គ្រងតាក់ទងទៅនឹងប្រធានបទដែល ESP Education របស់អ្នកគ្រូតែងតែលើកឡើងនៅថ្ងៃនេះដែរជាមួយនឹង ESP Education នឹងធ្វើការបង្ហាញបងប្អូនតាក់ទងទៅនឹងកម្មវិធីគណនេយ្យ QuickBooks ក្នុងការបង្កើតក្រុមហ៊ុនថ្មីឬភាសាអង់គ្លេសគេហៅថា Create a new company ជាដំបូងសំណូមពរសូមបងប្អូនក៏ដូចជាប្រិយមិត្តជួយចុច Subscribe ឬជាកណ្ដឹង Channel ESP Education ដើម្បីទទួលបានវីដេអូល្អៗតាក់ទងទៅនឹងជំនាញគណនេយ្យកុំព្យូទ័រភាសាអង់គ្លេសនិងគណិតវិទ្យាហើយកុំភ្លេចជួយ Like វីដេអូនេះផងដែរអូខេអញ្ចឹងដើម្បីកុំឲ្យកាត់ពេលវេលាយើងចូលទៅកាន់ប្រធានបទរបស់យើងតាក់ទងទៅនឹងការបង្កើតក្រុមហ៊ុនថ្មីឬភាសាអង់គ្លេសហៅ Create a new company នៅក្នុងកម្មវិធី QuickBooks អូខេអញ្ចឹងអ្នកគ្រូមានកម្មវិធី QuickBooks បែបនេះហើយរបៀបក្នុងការបង្កើត company គឺមានច្រើនណាប៉ុន្តែអ្នកគ្រូនឹងធ្វើការបង្ហាញកម្មវិធីរបៀបបង្កើតពីរនៅក្នុងនោះគឺទី1អ្នកនរគ្នាពេលដែលបើកកម្មវិធី QuickBooks មកយើងនឹងឃើញ interface បែបនេះអញ្ចឹងបងប្អូនអាចចុចទៅលើប៊ូតុង Create a new company ណានេះអញ្ចឹងវានឹងបង្ហាញ interface មួយទៀតទី2អ្នកនរគ្នាអាចចូលទៅលើ folder file ខាងលើនេះហើយចុចរកពាក្យថា new company ណាពីហ្នឹងមួយណាក៏បានដែរក្រោយពេលអ្នកនរគ្នាចុចហើយវានឹងបង្ហាញ interface មួយទៀតដើម្បីឲ្យអ្នកនរគ្នាធ្វើការសម្ភាសឬក៏បង្ហាញនូវព័ត៌មានអញ្ចឹងនៅក្នុងកម្មវិធី QuickBooks មួយចំនួន version វារៀងទាបគឺមានពាក្យថា interview ណា start interview តែចំពោះកម្មវិធី QuickBooks ដែលអ្នកគ្រូមាននេះ support ជាមួយកុំព្យូទ័ររបស់អ្នកគ្រូនេះគឺយើងចុចទៅលើប៊ូតុង express start ណាអូខេអញ្ចឹងកន្លែងនេះ business name អញ្ចឹងអ្នកគ្រូវាយ ESP ណាទី training company អញ្ចឹងទៅ company ណាឬក៏ ESP អូខេឥឡូវអ្នកគ្រូដាក់ESP commercial ណា Sol company ណាបន្តមកទៀតកន្លែង industry នេះគឺផ្ដោតទៅលើថាតើវិស័យរបស់យើង industry ដែលយើងប្រើប្រាស់តើយើងធ្វើខាងសំណង់ឧទាហរណ៍យើងវាយសំណង់ construction អញ្ចឹងយើងដាក់ construction មកណាហើយយើងជ្រើសរើសវាមាន option ដែលយើងជ្រើសរើសឬប្រសិនម្នាក់អត់គ្នាជាប្រភេទក្រុមហ៊ុន commercial ទេយើងយកជាទូទៅគឺ general product base ហើយបើក្រុមហ៊ុនយើងជាក្រុមហ៊ុនសេវាកម្មយើងយក general service base អញ្ចឹងទៅណាអញ្ចឹងមាន3ប្រភេទយើងអាចយកមួយណាក៏បានណាហើយនេះគឺតកតងក្រុមហ៊ុនសាងសង់ជាដើមណាអញ្ចឹងអ្នកគ្រូសូមយក general product base business ណាដោយសារពេលខ្លះយើងត្រូវការលក់ផលិតផលនៅក្នុងហ្នឹងណាជាទូទៅយើងអាចលក់ទាំងសេវាកម្មទាំងផលិតផលអីណាតែហើយចំពោះប្រភេទ business ថៃយើងដឹងហើយនៅក្នុងអាជីវកម្មវាមានប្រភេទឯកកម្មសិទ្ធិសហកម្មសិទ្ធិអីហ្នឹងណាអញ្ចឹងយើងជ្រើសរើសមកយើងជាប្រភេទ non profit NGO ណាយើងយក non profit មកហើយបើយើងក្រុមហ៊ុនឯកកម្មសិទ្ធិយើងយក sole proprietorship ហើយដល់ partnership ហ្នឹងក្រុមហ៊ុនសហកម្មសិទ្ធិអញ្ចឹងនេះគឺយក sole proprietorship ហើយតកតង employee សំដៅ employer identification number គឺផ្ដោតទៅលើលេខសម្គាល់អត្តសញ្ញាណប័ណ្ណរបស់ម្ចាស់ក្រុមហ៊ុននេះជាដើមប៉ុន្តែប្រសិនបើយើងពិបាកមិនបាច់បំពេញក៏បានដែរណាឬក៏យើងត្រូវការបំពេញតកតងទៅនឹងលេខអាជ្ញាប័ណ្ណក៏បានដែរប៉ុន្តែយើងមិនបាច់ព្រោះលេខសម្គាល់គេហៅថាម្ចាស់ក្រុមហ៊ុនបើទីក្រុមហ៊ុន partnership យើងពិបាកអញ្ចឹងយើងអាចវាយលេខអាជ្ញាប័ណ្ណរបស់អាជីវកម្មយើងនៅតែដែលវាជាលេខសម្គាល់របស់ក្រសួងពាណិជ្ជកម្មចេញឲ្យអញ្ចឹងវាមានការប្រែប្រួលទេរហូតដល់យើងបិទក្រុមហ៊ុនណាអញ្ចឹងយើងអាចវាយវាចូលបានអូខេអញ្ចឹងយើងចូលមកដល់ business address ឧទាហរណ៍ថាអ្នកគ្រូនៅដុងកែវអ្នកគ្រូអ្នកគ្រូនៅដុងកែវទីក្រុងដុងកែវហើយខេត្តតាកែវអញ្ចឹងអ្នកគ្រូវាយហើយបើបងប្អូនមានព័ត៌មានលម្អិតអាចវាយលម្អិតទៅណាហើយអូខេអញ្ចឹង city យើងយកតាកែវ province មកបងប្អូននៅភ្នំពេញយើងអាចយកវាយ address មកសង្កាត់ភូមិអីពេញលេញមកហើយយើងយកភ្នំពេញ town city ក៏ភ្នំពេញដែរសំទោសភ្នំពេញជា capital city អញ្ចឹងមកហើយ city នេះយើងដាក់ភ្នំពេញ capital city មកហើយតកតង state នេះយើងមិនជ្រើសរើសទេព្រោះភាគច្រើនវាផ្ដោតទៅលើស្រុកគេទេណាអញ្ចឹងកន្លែង SIM number យើងយក855មកស្រុកយើងលេខកូដប្រទេសយើង355អញ្ចឹងហើយបន្ទាប់មកកន្លែងនេះយើងយកពី under ណាចំពោះ country យើងយក under country ហើយ phone នេះយើងដាក់លេខទូរស័ព្ទដែលយើងត្រូវការតាក់ទងអញ្ចឹងលេខរបស់អ្នកគ្រូបើអ្នកណាចង់រៀនវគ្គ short course អីនេះណា012 28 93 63ណាអញ្ចឹងអាចមានវគ្គខ្លីអីដែរណាអូខេអញ្ចឹងនេះលេខទូរស័ព្ទរបស់អ្នកគ្រូប្រើប្រាស់ហើយអញ្ចឹងបងអាចបញ្ចូលលេខទូរស័ព្ទដែលម្នាក់ម្ដងមកណាហើយចុចប៊ូតុង create company មកហើយរងចាំមកវាដំណើរការបានចប់សព្វគ្រប់អញ្ចឹងចំពោះកម្មវិធី QuickBooks version ចាស់ៗវារៀងយូរតិចប៉ុន្តែសម្រាប់កម្មវិធី QuickBooks version ថ្មីនេះគឺវារៀងដើរលឿនណាអូខេអញ្ចឹងរងចាំមកវា full សិនមកអូខេអញ្ចឹងនេះ
ចឹងនៅពេលដែលកម្មវិធីចាស់ចាស់វាឲ្យយើងសម្ភារតាក់ទងបុគ្គលិកផលិតផលដែលយើងលក់ណាហើយធានាគណនីធនាគារបើសិនបងប្អូនអត់មានព័ត៌មាននេះទេយើងបាច់បំពេញក៏បានចាំយើងធ្វើនៅលើកម្មវិធី QuickBooks តតែម្ដងទៅណាកុំឲ្យញ៉ៃហើយយើងចុចប៊ូតុង Start Working តែម្ដងចឹងនៅក្នុង Home នេះគឺយើងអត់មានពេញបរិបូរតាក់ទងទៅនឹង Option នេះយើងត្រូវការ Edit Preference ផ្សេងណាចឹងទៅតាមប្រភេទនៅក្នុងការបង្កើតរបស់យើងណាអូខេអញ្ចឹងនេះគឺជាការបង្កើតក្រុមហ៊ុនបានមួយវគ្គហើយចូលទៅដល់កន្លែងកែព័ត៌មានអញ្ចឹងអ្នកគ្រូចង់ឲ្យយើងដឹងអញ្ចឹងនៅពេលដែលយើងចង់ផ្លាស់ប្ដូរព័ត៌មានមួយចំនួនប៉ុន្តែមិនបដូរបានទាំងស្រុងទេណាតែមួយចំនួនទេអូខេអញ្ចឹងយើងអាចចូលទៅ folder ខាងលើគេហៅថា company នេះមកយើងចូលទៅលើ ribbon company នេះមក folder company យើងចូលពាក្យ my company ណាអូខេអញ្ចឹង my company ចំពោះកម្មវិធី computer version ក្រោយៗក៏យើងចូល company ដែរប៉ុន្តែវាអាចឈ្មោះវាបដូរបន្តិចតួចតែអត់មានបញ្ហាទេណាអូខេអញ្ចឹងនៅពេលដែលយើងចូល company my company ហើយវានឹងបង្ហាញព័ត៌មានរបស់ក្រុមហ៊ុនរបស់យើងដែលយើងអាចមើលនិងអាចកែកុនបានអញ្ចឹងមានតែមួយចំនួននេះដែលយើងអាចកែកុនបានអញ្ចឹងឧទាហរណ៍ថាយើងចូលទៅយើងចង់បដូរព័ត៌មានយើងចុចកន្លែងរូបខ្មៅដៃនេះចុចមកអញ្ចឹងយើងអាចបដូរឈ្មោះក្រុមហ៊ុនណាប៉ុន្តែនៅក្នុងកម្មវិធីវានឹងបង្ហាញឈ្មោះដែលយើងបង្កើតដើមអញ្ចឹងនេះយើងក៏បដូរឈ្មោះក្រុមហ៊ុនធម្មតារបស់យើងនៅក្នុងកម្មវិធីណាហើយចុច country វា other ណាហើយ legal information នេះយើងបដូរកន្លែង legal information នេះគឺសហរដ្ឋអាមេរិកអត់ទេយើងយក other ណាចំពោះ contact information នេះយើងយក other country ប៉ុន្តែ legal information យើងបដូរទៅកន្លែងនេះបានហើយ company identification នេះសម្រាប់ប្រទេសសហរដ្ឋគឺវាមាន federal employee identification number ឲ្យទៀតណាយើងមិនបាច់ទេអានេះ social security number អីហ្នឹងណាលេខផ្សេងហើយ report យើងយក January ត្រូវអញ្ចឹងជាទូទៅយើងបដូរទៅកន្លែង legal information ទៅជា other បានហើយណាកន្លែងនេះណាអូខេអញ្ចឹងយើងចុចប៊ូតុង OK មកណាហើយបើសិនបងប្អូនចង់បន្ថែមព័ត៌មានតាក់ទងនឹង email fax website អីក៏អាចចូលទៅកន្លែងខ្មៅដែរហើយយកកន្លែង contact information នេះកន្លែង fax number ឲ្យគេខ្លះ email បងប្អូនអាចបន្ថែមហើយយើងចុច OK មកណាឧទាហរណ៍ថា fax number យើង012 28 93 63ទៀតមកណាហើយ email ឧទាហរណ៍ថា ESP commercial ណា shall at gmail ចឹងមក .com ចឹងមកហើយដល់ពេល website យើងដាក់ ESP ឧទាហរណ៍ www ESP commercial company ចឹងមក .com អីចឹងមកណាអញ្ចឹងយើងវាយចឹងមកហើយយើងចុចប៊ូតុង OK មកនេះទាំងអស់គ្នាឃើញទេព័ត៌មានលេចឡើងនៅកន្លែងនេះអូខេអញ្ចឹងយើងរួចរាល់ជាស្រេចយើងបិទវាមកអូខេអញ្ចឹងការបង្កើតក្រុមហ៊ុនត្រូវបានបញ្ចប់ត្រឹមប៉ុណ្ណឹងហើយសូមអរគុណចំពោះការយកចិត្តទុកដាក់ស្ដាប់តាំងពីដើមដល់ចប់ហើយកុំភ្លេចជួយចុច like វីដេអូក៏ដូចជា subscribe ជាវកណ្ដឹង Channel ESP Education ដើម្បីទទួលបានវីដេអូល្អតាក់ទងទៅនឹងជំនាញអ្នកនៃកុំព្យូទ័រភាសាអង់គ្លេសនិងគណិតវិទ្យាហើយក៏សូមអភ័យទោសរាល់កំហុសឆ្គងដែលធ្វើឡើងនៅក្នុងការបង្ហាញអ្នកទាំងអស់គ្នាហើយកុំភ្លេចណាប្រសិនបើមានចំណាប់អារម្មណ៍ចង់សិក្សាវគ្គខ្លី short course online ក្តីផ្ទាល់ក្តីសូមទំនាក់ទំនងតាមរយៈលេខទូរស័ព្ទដែលមានភ្ជាប់នៅទីនេះគឺ012 28 93 ណាឬក៏តាម Facebook page របស់អ្នកគ្រូតែម្ដងហើយអរគុណចំពោះការគ្រប់គ្រងសេវាអប់រំតាមរយៈ app YouTube Channel ESP Education ហ្នឹងហើយកុំភ្លេចណាជួយចុច like វីដេអូនិង subscribe ជាវកណ្ដឹង Channel ESP Education ដើម្បីទទួលបាននូវវីដេអូល្អៗបន្តទៀតហើយជាវីដេអូ free ណាអូខេអរគុណហើយជួបគ្នានៅប្រធានបទក្រោយៗទៀតបាយបាយ